តំបន់អាស៊ីដែលមានការប្រែប្រួលខ្លាំងដូចជាប្រទេសសហរដ្ឋអាមេរិកនិងប្រទេសអឺរ៉ុបដំឡៃប្រេងឥន្ធនៈបានធ្លាក់ចុះយ៉ាងខ្លាំងនៅក្នុងតំបន់អាស៊ីកាលពីដើមសប្តាហ៍នេះដោយសារតែភាពធូរស្រាលនៃការភ័យខ្លាចពីអន្តរាគមន៍បន្ទាន់របស់សហរដ្ឋអាមេរិកទៅលើប្រទេសសេរីដោយទិន្នន័យសេដ្ឋកិច្ចពិភពលោកប្រកបដោយភាពសុតិធិនិយមទប់ស្កាត់ការធ្លាក់ថ្លៃនៃប្រេងនេះ កិច្ចសន្យាប្រេងសំខាន់របស់ទីក្រុងញូវយ៉កពោលគឺតម្លៃប្រេងប្រភេទ West Texas Intermediate សម្រាប់ចែកចាយនៅខែតុលាបានធ្លាក់ចុះរហូតដល់1.06ដុល្លារអាមេរិកនៅក្នុងមួយលីត្រមកនៅត្រឹមតម្លៃ១៦.៦៤ដុល្លារអាមេរិកនៅក្នុងមួយធុងខណៈដែលតម្លៃប្រេងឆៅប្រភេទ Brent Northy សម្រាប់ចែកចាយនៅខែតុលាបានធ្លាក់ចុះ15សេនមកនៅត្រឹមតម្លៃ១៦.៤ដុល្លារ លោកស្រីខេលីទេអូអ្នកយុទ្ធសាស្ត្រទីផ្សារប្រចាំក្រុមហ៊ុន IG Markets នៅប្រទេសសិង្ហបុរីបានឲ្យដឹងថាប្រទេសសេរីអាចនឹងតបវិញរុញចរន្តឲ្យតម្លៃប្រេងកើនឡើងយ៉ាងខ្លាំង